ដែលបានមកពីខាងការរបស់សម្រាប់ជនទៅសារព័ត៌មានរបស់ដែលជាបតាមរយៈពលរដ្ឋសង្គមជាតិដែលសម្រាប់មានលឿនអំពីអន្តរជាតិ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 សង្គមជ